ម្រាបសួរថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយទៀតហើយចង់បង្ហាញពីរបៀបដំឡើងកូរ៉េលត្រឲ្យ full 100%សម្រាប់បងប្អូនដែលមិនតាន់ចេះតោះចូលមកបាទយើងចូលរកប៉ាសេតអាប់បាទណាដំណប់កូរ៉េលត្រ X7 បាទចូលអស់គ្នាមកនេះសម្រាប់បងប្អូនប៉ា64Windows 64 bit ហើយលើនេះ32 bit បាទសម្រាប់កុំព្យូទ័រខ្ញុំគឺ64 bit បាទអញ្ចឹងយកក្រោមបាទនេះ file setup key បាទអញ្ចឹងបងប្អូនឆ្លាច់មកស្ដាំលើវាយកទៅ open ឬមួយក៏ឆ្លាច់ពីរដងក៏បានអញ្ចឹងវាមកហើយរងចាំវាបន្តិចចឹងណាមកហើយបងប្អូនចុចគ្រីមួយមកបាទមិនតមកចុចណិចនោះណិចទៀតមកអានេះយើងមិនបាច់រើសអីទេយើងយកដែរមកចុចណិចមកបាទអញ្ចឹងយើងចុចយ៉ាលើបាទអញ្ចឹងបងប្អូនរងចាំវាបន្តិចទៅព្រោះ set up វាយូរដែរតែកុំព្យូទ័រខ្ញុំវាដូចជាខ្វាយខ្វាយដែរវា set up ដូចជាប្រហែលនាទីដែរនេះ desktop ហ្នឹងបងប្អូនមិនមែន laptop ទេហើយជា4 5នាទីចាំពីដើរលឿនដែរបងប្អូនវីដេអូនេះចែកជូនសម្រាប់បងប្អូនដែលអត់បានចេះដំឡើងឲ្យគាត់រៀនដំឡើងខ្លួនឯងដាក់ scratch របៀបដំឡើងឲ្យ full ហើយនៅមានវីដេអូបន្តទៀតខ្ញុំនឹងធ្វើពីរបៀបលុប account ចាញ់អ៊ីចោលកុំឲ្យយើងបើកមកវាទាមទារ sign in account ឲ្យវាញ៉ៃញ៉ៃយើងមិនបាច់ដាក់ account ណៃចូលយើងបើក internet អូយើងត្រូវការវៃ gmail ចូលអញ្ចឹងបងប្អូនមិនបាច់ត្រូវការចាំវីដេអូក្រោយហ្នឹងខ្ញុំនឹងធ្វើការបង្ហាញពីវីដេអូហ្នឹងរបៀបដែលយើងត្រូវលុបអ្វីដើម្បីបំបត្តិកុំឲ្យវាចេញសាញ់ in account ចាំបងប្អូនចាំបន្តិចទៀតទៅបន្តិចវាដើរជាប់ជិតចាប់ហើយបងប្អូនបាទអញ្ចឹងចាប់ហើយយើងចុចពីនេះយើងបងប្អូនសាកបើកវាមើលនេះបាទនិចទៀតcontinue អានឹងយកក្រោមផុតទៅបងប្អូននេះ continue ហ្នឹងបាទអញ្ចឹងរួយរាល់ហើយអញ្ចឹងនៅយើងដាក់ស្រីម្ដងបងប្អូនបាទអញ្ចឹងយើងចាប់តែប៉ុណ្ណេះគឺខ្វាយយកមកតោះមកទៀតទៀតបាទយើងជួចចុច RD មកបាទណា Inter Serial បាទអញ្ចឹងយើងទៅរក key chin របស់វាមកយើងមកដាក់ហ្នឹងមាន offline online យើងដាក់ key chin សិនចូលរក key chin មកបាទនេះរើសយក X7 បងប្អូនបើអញ្ចឹងវាអាចត្រូវគ្នាទេបាទcopy key chin នឹងមកយើងយកមកផាសនេះពីលើនេះមកបន្ទាប់មកយើងយកពាក្យ offline បាទ
nào offline cả má bằng phone copy nè serial code nè người ta đã nấu lại code đi má à, copy đào mùi má bằng copy là đang ở off nó mùi đào mùi em plain bằng phone đã bị đỏ bây giờ copy mà folder đã bị đỏ mùi folder đã bị đỏ mùi copy off nó đừng bay vô code về bạn ta mới bao gồm chữ general mới và nhé code về copy code thằng âm á hay bao gồm như mà đã lại code id về nhé hạt cho má và cho má nick ok và close với cháu không và chẳng cần nắng chọn hết nhưng mà hôn cho tôi còn lại đa vĩnh và món bom ôn ba của em sao thì má và nhé chị mai là dừng để nhầm dạy video nó và nhé rủi ro lắm mà vốn chẳng à chị mai là về lột mình và dừng ở sang in vi tế về nó lột chân hồi nhưng mà con bọn con ở lúc à pha lời về ôi xanh những cháu bọn con ai mình chỉ mấy bọn con ai xanh những chỉ mấy cháu của bạn à, chẳng học con xâm lập ca tục xin video để nhóm bạn bằng cách mấy mấy bye bye.